សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបកាលពីថ្ងៃទី8ខែមិថុនាម្សិលមិញនេះបានប្រកាសឲ្យថាការរងចាក់សហគ្រាសគ្រឹះស្ថានឯកជនភោជនីយដ្ឋាននានាបង្កលក្ខណៈងាយស្រួលដោយអនុញ្ញាតឲ្យនិយោជិតរបស់ខ្លួនទៅបោះឆ្នោតជាតិឲ្យបានគ្រប់គ្នានៅថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះសេចក្តីអំពាវនាវរបស់កោចបជំរុញឲ្យពលរដ្ឋប្រាសិទ្ធរបស់ខ្លួនស្របតាមច្បាប់ជាងនេះទៅទៀតកោចបអំពាវនាវឲ្យម្ចាស់សហគ្រាសក្រុមហ៊ុនរោងចក្រសន្តាគារភោជនីយដ្ឋាននិងគ្រឹះស្ថានទាំងអស់ជួយសម្រួលនិងបង្កលក្ខណៈងាយស្រួលអនុញ្ញាតឲ្យនិយោជិតកម្មករកម្មការិនីធ្វើដំណើរទៅបោះឆ្នោតនៅថ្ងៃអាទិត្យទី29ខែកក្កដាឆ្នាំ2018ទៅតាមឃុំសង្កាត់ដែលខ្លួនបានចោះឈ្មោះបោះឆ្នោតការអំពាវនាវរបស់កោចបធ្វើឡើងស្របពេលដែលក្រុមគណៈបកសង្គ្រោះជាតិកំពុងបង្កើនយុទ្ធនាការទាមទារឲ្យពលរដ្ឋកុំចេញទៅបោះឆ្នោតខណៈគណៈបកប្រឆាំងដ៏ធំមួយនេះត្រូវបានរារាំងនិងរំលាយចោលចេញពីឆាកនយោបាយដោយរបបក្រុងភ្នំពេញការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ដែលនឹងរៀបចំឡើងនៅថ្ងៃទី29ខែកក្កដាខាងមុខនេះនឹងមានគណៈបកនយោបាយចំនួន20លើកឡើងតែគណៈបកសង្គ្រោះជាតិប៉ុណ្ណោះក្រុមអ្នកច្បាប់នៃបណ្ដាប្រទេសលោកសេរីមួយចំនួនរួមមានសហរដ្ឋអាមេរិកអូស្ត្រាលីកាណាដានិងបណ្ដាប្រទេសជាច្រើនទៀតបានចាត់ទុកថាការបោះឆ្នោតនៅពេលខាងមុខថាជាការបោះឆ្នោតបែបបោកប្រាស់ដែលមិនអាចឆ្លុះបញ្ចាំងពីឆន្ទៈរបស់ពលរដ្ឋពិតប្រាកដនោះឡើយ។